ែកឯការវះកាត់ចោះហ្នឹងគឺមានន័យថាយើងចោះតែរុនយើងមានយើងចាយើងចោះរុនតាមស្បែកពោះហ្នឹងដោយដាក់ឧបករណ៍ទូជាប៉ាំងវែងអញ្ចឹងទៅចូលទៅក្នុងពោះហ្នឹងដែលរុនហ្នឹងយើងមានកន្លែងសម្រាប់សូកកាមេរ៉ាផងមានកន្លែងសម្រាប់ដាក់ប៉ាំងដាក់អីអាចវះចោះ3រុន2រុនឬមួយ4រុនទៅតាមប្រភេទជំងឺចា ជំរាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានកម្មវិធីសុខភាពស្ត្រីនិងសម្ភពរបស់ទូរទស្សន៍ CNG TV Cambodia វិលមកជួបគ្នាសាជាថ្មីតាមពេលវេលានិងម៉ោងដដែលហើយនៅក្នុងសប្តាហ៍នេះផងដែរយើងក៏បានលើកយកនូវប្រធានបទថ្មីមួយទៀតហើយតទៅជាមួយនឹងការវះកាត់ដោយការចាស់ហើយមុននឹងឈានចូលទៅដល់ប្រធានបទរបស់យើងនេះខ្ញុំក៏សូមអរគុណទៅដល់គូសហការផលិតមាន My Cut Film My Cut Film ផ្ដល់ជូននូវសេវាថតរូបនិងផលិតវីដេអូគ្រប់ប្រភេទអរគុណទៅដល់មន្ទីរសម្រាប់ព្យាបាលនិងសម្ភពឯកទេសចាខណៈនេះយើងសូមជួបជាមួយនឹងវិជ្ជបណ្ឌិតដូចតទៅចាសួរវិជ្ជបណ្ឌិតចានៅក្នុងសប្តាហ៍នេះផងដែរមាននៅការឆ្ងល់មួយចំនួនតទៅជាមួយនឹងយើងធ្លាប់ទៅលើការវះកាត់ទៅលើបមស្ត្រីដែលគាត់មាននៅបញ្ហាមានដុំសាច់គីស្បូនអីចឹងណាគ្រូអញ្ចឹងការវះកាត់ហ្នឹងខ្ញុំឃើញថាឮសូរថាការវះកាត់ហ្នឹងមានមុខធំតែដែលឡែកនៅក្នុងថ្ងៃនេះដោយសារតែខ្ញុំទទួលបានពីបងៗមួយចំនួនដែលគាត់លើកឡើងអំពីការវះកាត់ដោយការចោះម្ដងអញ្ចឹងចង់ឲ្យអ្នកគ្រូជួយពន្យល់តិចមិនទៅគេហៅថាការវះកាត់ដោយការចោះចាអញ្ចឹងជាក់ស្ដែងទៅការវះកាត់មានន័យថាគឺយើងបើកពោះទីទូទៅពីមុនណាគឺយើងបើកពោះនៅមុខកបិតធំអញ្ចឹងទៅយើងបើកចូលទៅក្នុងហ្នឹងដើម្បីយកនៅដុំសាច់យកនៅដុំគិះឬមួយក៏យកនៅស្បូនហ្នឹងចេញមកចូលចំណែកឯការវះកាត់ចោះហ្នឹងគឺមានន័យថាយើងចោះតែរុនយើងមានយើងចាយើងចោះរុនតាមស្បែកពោះហ្នឹងដោយដាក់ឧបករណ៍ទូជាប៉ាំងវែងអញ្ចឹងទៅចូលទៅក្នុងពោះហ្នឹងដែលរុនហ្នឹងយើងមានកន្លែងសម្រាប់សូកកាមេរ៉ាផងមានកន្លែងសម្រាប់ដាក់ប៉ាំងដាក់អីអាចវះចោះ3រុន2រុនឬមួយ4រុនទៅតាមប្រភេទជំងឺចាអញ្ចឹងហ្នឹងហើយគេហៅថាការវះកាត់ដោយការចោះតែជាក់ស្ដែងទៅការវះកាត់ដោយការចោះមិនមែនចោះសម្រាប់តែផ្នែកសម្ភពនិងរោគស្ត្រីពួកខ្ញុំទេគឺមានការវះកាត់ដោយការចោះទៅលើពោះវៀនទៅលើថង់ទឹកប្រមាត់ទៅលើផ្នែកតម្រងនោមទៅលើអីជាច្រើនទៀតចឹងណាអញ្ចឹងការវះកាត់ដោយការចោះហ្នឹងគឺវាធំមែនតើក្តោបទាំងមូលក៏ប៉ុន្តែបើសម្រាប់សម្ភពនិងរោគស្ត្រីរបស់យើងក៏វាមានផ្ដោតទៅលើការវះកាត់ដោយការចោះដើម្បីកាត់ដុំស្បូនកាត់ដុំគិះកាត់ស្បូនកាត់អីតែมันអាចយកការវះកាត់ដោយការចោះមកសម្រាប់កូនបានទេចាចង់បញ្ជាក់បន្ថែមចាចាអ្នកគ្រូអញ្ចឹងការវះកាត់ដោយការចោះហ្នឹងអ្នកគ្រូបានបញ្ជាក់ជូនមុនហ្នឹងបានន័យថាយើងអាចធ្វើការធ្វើបានច្រើនសន្តានណាដោយសារតែវាទលំទលាយនៅក្នុងការធ្វើអញ្ចឹងចង់ជំរាបសួរអ្នកគ្រូថាឥឡូវយើងផ្ដោតទៅលើបងស្ត្រីឧទាហរណ៍ថាគាត់មាននៅគីដៃស្បូនឬមកក៏គីគេថានៅក្នុងស្បូនរបស់ពួកគាត់អញ្ចឹងការវះកាត់ដោយការចោះនោះយើងអាចចូលទៅដល់ខាងក្នុងជ្រៅចឹងដែរបានឬក៏យ៉ាងម៉េចដែរដូចគ្នាចាការវះកាត់ដោយការចោះហ្នឹងគឺដូចជាការវះកាត់បើកពោះធំអញ្ចឹងដែរណាគឺយើងយកគ្រាន់តែយើងអត់យកដៃយកទៅធ្វើនៅខាងក្នុងបើសិនជាយើងបើកពោះធំគ្រប់ពេទ្យគាត់យកដៃហ្នឹងយកទៅចងយកទៅកបិតហ្នឹងយកទៅនេះនៅលើនឹងផ្ទាល់តែដល់ពេលវះកាត់ដោយការចោះគឺយើងប្រើឧបករណ៍ដែលឧបករណ៍ហ្នឹងដាក់ចូលទៅហើយគាត់មានមុខប៉ាំងសម្រាប់ចោះយកដុំយកអីអញ្ចឹងណាគឺធ្វើបានដូចគ្នាអញ្ចឹងគ្រាន់តែថាលក្ខខណ្ឌណាដែលតម្រូវឲ្យត្រូវធ្វើការវះកាត់ដោយការចោះបានគឺនៅពេលដែលអត់មានការហូរឈាមខ្លាំងដែលសម្រូវឲ្យសង្គ្រោះបន្ទាន់លក្ខខណ្ឌដែលអត់មានការស្អិតជាប់ជាមួយនឹងស្បែកពោះជាមួយនឹងអីដូចជាបងប្អូនមួយចំនួនក៏ធ្លាប់វះកាត់ពោះបើកធំធំហើយស្រាប់ពវៀនមកស្អិតនៅនឹងផ្នែកខាងមុខនៃស្បែកពោះអញ្ចឹងករណីហ្នឹងយើងអត់ recommend ឲ្យធ្វើការវះកាត់ដោយការចោះឲ្យពួកអាចធ្លាយពវៀនអាចអីអញ្ចឹងបើសិនជាបងប្អូនដែលអត់ធ្លាប់មានប្រវត្តិមានការស្អិតឬមួយក៏អីនៅក្នុងពោះទេគឺយើងអាចធ្វើការវះកាត់ដោយការចោះបានចាចាអ្នកគ្រូចាអញ្ចឹងអ្នកគ្រូជំរាបមុនហ្នឹងថាយើងដាក់នៅឧបករណ៍ចូលទៅខាងក្នុងអញ្ចឹងចំពោះការចោះហ្នឹងដែរបានន័យថាការថែរក្សាឬក៏ដូចជាមុខរបួសនៃការចោះហ្នឹងវាមានទំហំដូចវះដែរឬក៏វាមានភាពខុសគ្នាដែរអត់ទេមុខរបួសនៃការវះកាត់ដោយការចោះហ្នឹងជារុនវិញចាបើសិនជាយើងវះទាំងអស់ ដូចនៅលើពោះយើងអញ្ចឹងយើងមានវះក្រោមសិតហ្នឹងរុនមួយវះសងខាងអញ្ចឹងតែ3រុនទេជាងជារុនធម្មតាដេតែមួយថ្នេអីទេចាដេតែមួយថ្នេហើយបងប្អូនវះហើយអីអញ្ចឹងរយៈគេងសម្រាប់ពេទ្យអញ្ច្រើនមួយថ្ងៃទៅ2ថ្ងៃត្រឡប់ទៅផ្ទះវិញបានវាមានន័យថាកាត់បន្ថយរយៈពេលនៃការសម្រាកពេទ្យរបស់អ្នកជំងឺមួយទៀតដោយសារតែមុខរបួសនៃការវះកាត់ហ្នឹងវាទូចអញ្ចឹងវាកាត់បន្ថយនៃភាពឈឺចាប់ចាចាចាហើយក៏កាត់បន្ថយនៅក្នុងការចម្លងរោគទៅខាងក្នុងដែរព្រោះអីយើងបើកពោះមុខធំវាអាចនឹងងាយឆ្លងជាងអ្នកដែលបើកពោះមុខទូចចាបើសិនជានិយាយពីសម្រស់វិញគឺយើងអត់មានឃើញស្នាមនៅលើពោះធំទេយើងឃើញស្នាមនៅហ្នឹងវាទូចចាពេលខ្លះបើស្បែកដែលបានថែទាំបានល្អសឹងតែមិនឃើញចាហើយវានិយាយរួមឥឡូវទូទាំងវាជា update technical នៅក្នុងខាងផ្នែកវិទ្យាសាស្ត្រនៅក្នុងប្រទេសកម្ពុជាយើងផងដែរណាចាចាដោយសារតែយើងឃើញថាពីសម័យកាលទៅសម័យកាលថ្មីមួយទៀតគឺវាមានការថាការផ្លាស់ប្ដូរចាអញ្ចឹងចំពោះបច្ចេកទេសក៏ដូចជាខាងផ្នែកសុខាភិបាលក៏មានការអាប់ដេតជាច្រើនចាឥឡូវឃើញឧបករណ៍ទំនើបផ្សេងៗជាច្រើនផងដែរអញ្ចឹងចង់ជំរាបសួរអ្នកគ្រូមួយទៀតតើតជាមួយឧទាហរណ៍ថាឥឡូវគាត់មានដុំស្បូននោះអញនិយាយមកថាការវះកាត់ឲ្យការចោះនោះឧទាហរណ៍ថាទំហំដុំនោះវាធំឬក៏ទូចក៏គេមានកំណត់នៅក្នុងដែរឬក៏មិនចាឧទាហរណ៍ណាការវះកាត់ឲ្យការចោះហ្នឹងបងប្អូនឆ្ងល់ថាចោះបងបើសិនជាហ៊ុនដាក់ចូលទៅតាម1សង់ទីម៉ែត្រហ្នឹងទេហើយចុះដុំប៉ុណ្ណាណៃហ្នឹងធ្វើមិនយកដុំហ្នឹងចេញមកអញ្ចឹងការវះកាត់ដោយការចោះភាសាអង់គ្លេសហៅថា cystoscopy ភាសាបារាំងក៏ cystoscopy ដែរអញ្ចឹងនៅពេលដែលយើងចោះទៅហ៊ុនវាទូចទេយើងនឹងមានឧបករណ៍មួយទៀតគេហៅថា amoxilator អញ្ចឹងឧទាហរណ៍ថាដុំហ្នឹងយើងកាត់ស្បូនចេញមួយទាំងមូលហើយហ៊ុនយើងតែប៉ុណ្នេះទេហើយយើងធ្វើមិនយកដុំប៉ុណ្ណឹងចេញមកបានយកតាមណាហ្នឹងហើយគឺយើងមាន amoxilator គឺជាដូចជាម៉ាស៊ីនមួយឬមួយកនេះមួយយើងដាក់ចូលទៅហើយយើងច្រាមដុំហ្នឹងឲ្យទៅជាទូចទូចទូចហើយយើងទាញចេញមកតាមរុនទូចហ្នឹងមកចាអញ្ចឹងនៅតែមុខទូចដែរខ្ញុំឆ្ងល់នៅគឺម៉ាស៊ីនហ្នឹងដាក់ទៅទ្រូតចឹងទៅវិលសាច់នឹងក្លាយទៅជាសាច់ឡើងម៉ត់ដូចយើងច្រាមសាច់ជ្រូកយើងពវល់ខួងសាច់ជ្រូកចឹងឡើងទូចហើយអញ្ចឹងបានគេទាញចេញមកតាមរុននៃកាមេរ៉ាកន្លែងគេដាក់កាមេរ៉ាហ្នឹងទៅហើយចាំមកចេះតែឆ្ងល់ថាចុះធម្មតាដុំវាមានធំវាមានទូចហើយធម្មតាឧទាហរណ៍ឥឡូវយើងនិយាយស្ត្រីចោះគេធម្មតាវាមានទំហំណាគ្រូវាមានធំមានទូចអីចឹងទៅហើយចាំឆ្ងល់ចុះបើរុនទូចប៉ុណ្ណាឬអីយកចេញមកចាហ្នឹងហើយដុំធំប៉ុណ្ណាណាយកចេញមកតាមណាចាអញ្ចឹងក៏មានការឆ្ងល់ដូចបើសិនជាបងឬក៏បងប្អូនមួយចំនួនចាដែលគាត់មានចម្ងល់ដូចនាងខ្ញុំបើគាត់ជាទទួលបាននៅក្នុងថ្ងៃនេះច្បាស់ហើយថាគឺបច្ចេកវិទ្យាឥឡូវគឺទំនើបខាងផ្នែកវិទ្យាសាស្ត្រអញ្ចឹងក៏មានការព្រួយបារម្ភក៏ដូចជាយើងឆ្ងល់ដូចនាងខ្ញុំណាថាចុះព្រួយពេលខ្លះបងខ្លះពេលគាត់ថាចេះពេលដែលគាត់វះដោយការចោះហ្នឹងទៅស្រាប់ដល់ពេលហើយធម្មតាបើសិនជាវះដោយបើកពោះគេអាចយកដុំហ្នឹងមកដោយទាំងដុំយកមកឃើញណាអ្នកគ្រូស្រាប់ដល់ទៅពេលដោយការចោះអត់ឃើញដល់អត់ឃើញថាតិចអត់បានយកចេញទេប្រាប់ថាយកចេញអីចឹងទៅព្រោះពេលខ្លះក៏មានបងប្អូនខ្លះគាត់អត់សូវយល់ច្បាស់តាក់ទងជាមួយនឹងបញ្ហាទាំងអស់ហ្នឹងបានយើងលើកយកនៅប្រធានបទនេះដើម្បីចែកជូនទៅដល់បងប្អូនទាំងអស់គ្នាថាកុំមានការព្រួយបារម្ភដោយសារតែបច្ចេកវិទ្យាឥឡូវទំនើបចាតាក់ទងជាមួយនឹងការវះកាត់អញ្ចឹងតែបច្ចេកវិទ្យាអីថ្មីថ្មីខ្ញុំក៏ជឿជាក់ថាប្រទេសកម្ពុជារបស់យើងក៏មានដូចគ្នាដែរចាចាជាមួយវិញទៀតណាគ្រូចំពោះការថែរក្សាវិញថាតើការថែរក្សាមុខរបួសហ្នឹងដូចយើងវះកាត់ធម្មតាដែរឬមួយក៏ងាយស្រួលនៅក្នុងការថែទាំដែរបើនិយាយពីការថែរក្សាមុខរបួសវិញដោយសារតែមុខរបួសវាទូចអញ្ចឹងការថែរក្សាឥឡូវហ្នឹងគេមានអាស្កុតគេដែលថាអត់ជ្រាបទឹកដល់ពេលមុខរបួសទូចយើងយកអាស្កុតអត់ជ្រាបទឹកយកទៅបិទទៅអញ្ចឹងអ្នកជំងឺគាត់ចាវះហើយមួយថ្ងៃគាត់ងើបដើរងើបអីបានហើយអញ្ចឹងយើងបិទអាស្កុតអត់ជ្រាបទឹកហ្នឹងទៅគាត់អាចងូតទឹកងូតអីជារួមមានស្រឡះខ្លួនស្រួលជាងហើយពីបើថាបារម្ភខ្លាំងគេងតែពីយប់ឬមួយក៏អីហ្នឹង3ថ្ងៃអីយូរបំផុតគាត់ចេញទៅផ្ទះវិញបានហើយសម្រាប់ដូចខ្ញុំជំរាបជូនអញ្ចឹងមុខរបួសដេតែមួយចេះអីហ្នឹងច្រើនបំផុត2មើលតាមខ្ញុំ2ចេះឬមួយក៏3ចេះថាច្រើនបំផុតចាចាវាមិនដែរដល់3ចេះហ្នឹងតែ2ចេះហើយបន្ទាប់មកដល់ថ្ងៃកាត់ចេះយើងកាត់ចេះធម្មតាទៅចាហ្នឹងហើយបើសិនជាកន្លែងខ្លះយើងគិតថាអូខ្ជិលដីកាត់ចេះយើងដីប្រកបអីទៅយើងមិនបាច់កាត់ចេះក៏បានដែរហ្នឹងហើយហើយគ្រាន់តែយើងតមរបួសអត់ឲ្យត្រូវទឹក7ថ្ងៃតែយើងមានស្កុត បិទអត់ឲ្យវាជ្រាបទឹកហ៎ចាយើងមានស្កុតដែលបិទអត់ឲ្យវាជ្រាបទឹកតែឥឡូវហ្នឹងនៅ clinic ឯកទេសយើងមិនថាអ្នកវះកាត់ឲ្យសម្រាលទេក៏យើងមានស្កុតបិទអត់ឲ្យជ្រាបទឹកដែរអញ្ចឹងអត់អីទេចានៅយើងច្រើនយើងអាចមុតទឹកមុតអីបានយើងរុំអីចឹងទៅចាអត់សូវបាក់អីចាគោលបំណងនៃការដែលយើងធ្វើការវះកាត់ឲ្យការចោះនេះទីមួយយើងចង់កាត់បន្ថយការសម្រាកពេទ្យរបស់អ្នកជំងឺចានៅពេលដែលយើងកាត់បន្ថយការសម្រាកពេទ្យក៏ដូចជាយើងកាត់បន្ថយការចំណាយរបស់គាត់ដែរចាអ្នកគ្រូចាពួកគាត់មកគេងពេទ្យគាត់ខាតទាំងលើពេលវេលាខាតទាំងអ្នកថែទាំខាតទាំងថ្លៃសម្រាកពេទ្យណោះចាហើយពេលដែលគាត់វះកាត់ដោយការចោះគាត់ឆាប់គេហៅថា fastly recovery គាត់ឆាប់ស្រួលខ្លួនជាងចឹងការត្រឡប់ទៅធ្វើការប្រកបរបរអាជីពការងាររបស់គាត់ក៏លឿនចាហ្នឹងហើយបន្ទាប់ពីលឿនហ្នឹងមកទៀតការប្រើប្រាស់ថ្នាំយើងវះកាត់មុខធំថ្នាំបំបត្តិឈឺចាប់យើងប្រើច្រើនអញ្ចឹងសម្រាប់ការវះកាត់ដោយការចោះថ្នាំបំបត្តិឈឺចាប់គឺយើងប្រើតិចហានិភ័យនៃការចម្លងរោគក៏វាមានតិចដែរអញ្ចឹងយើងប្រើប្រាស់ថ្នាំផ្សះហ្នឹងពេលខ្លះតែមួយមុខអីពេលមួយថ្ងៃអីក៏ចប់ហើយដែរយើងអត់សូវប្រើច្រើនទេចាចាដែលសម័យឥឡូវគឺយើងព្យាយាមធ្វើម៉េចកាត់បន្ថយការប្រើប្រាស់ថ្នាំច្រើនពេកព្រោះថ្នាំបំបត្តិឈឺចាប់ទៅកាពះគាត់ប្រើថ្នាំទៅពេលខ្លះគាត់ទៅរំលាយនៅក្នុងថ្លើមនៅក្នុងតម្រងនោមដើម្បីច្រោះចេញមកអីអញ្ចឹងក៏វាពុលថ្លើមពុលតម្រងនោមដែរអញ្ចឹងយើងកាត់បន្ថយអាហានិភ័យអស់ហ្នឹងឯងមិនដូចបងប្អូនមួយចំនួនចាស់ៗពីដើមគាត់យល់ថាតាដេកពេទ្យផឹកថ្នាំមកច្រើនបុកថ្នាំមកដល់ចាតែឥឡូវអត់ទេយើងមានន័យថាយើងប្រើប្រាស់ថ្នាំឲ្យត្រូវតែជំងឺហ្នឹងបានតែកុំប្រើច្រើនមុខពេកប្រើតែឈឺអីប្រើហ្នឹងទៅវាស្រួលចាកាត់បើយើងនិយាយជារួមមកវាហាក់បីដូចជាងាយស្រួលច្រើនមែនតើចំពោះបានន័យថាបើយើងមិនមែនថាយើងចង់ប្រៀបធៀបទេក៏ប៉ុន្តែយើងចង់លើកឡើងថាងាយស្រួលតាំងពីការថែរក្សាតាំងពីការញ៉ាំថ្នាំក៏ដូចជាសុខភាពរបស់ខ្លួនយើងមួយកាលណាតែមុខរបួសទូចសុខភាពរាងកាយរបស់យើងហ្នឹងក៏ឆាប់ត្រឡប់មកសភាពដើមវិញដែរចាអញ្ចឹងជាចុងក្រោយតែខ្ញុំមានអនុសាសន៍អ្វីដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនទាក់ទងជាមួយនឹងការវះកាត់ការចាស់នេះផងដែរចាចឹងជាចុងក្រោយនាងខ្ញុំចង់ក្រើនជាសារជូនទៅដល់មិត្តភក្តិពុកម៉ែបងប្អូនទាំងអស់គ្នាថាការវះកាត់ដោយការចោះហៅថា cystoscopy គឺយើងមាននៅក្នុង clinic ឯកទេសរបស់យើងហើយសម្រាប់ការដែលបងប្អូនមានជំងឺគិតថាអាចនឹងធ្វើការវះកាត់ដោយចោះបានឬមិនបានអាហ្នឹងគ្រូពេទ្យគឺជាអ្នកវាតម្លៃទៅតាមលក្ខខណ្ឌសុខភាពហើយចង់ជម្រាបជូនថាបើសិនជាលក្ខខណ្ឌយើងប្រភេទជំងឺរបស់យើងអាចធ្វើការដោយវះកាត់ដោយការចោះបានអាហ្នឹងយើងធ្វើទៅអាហ្នឹងវាល្អសម្រាប់ខ្លួនរបស់យើងហើយតែបើសិនជាលក្ខខណ្ឌមួយចំនួនធ្វើអត់បានទេក៏នៅតែជំរើសនៃការវះកាត់បើកពោះនៅតែមានដដែលចាអញ្ចឹងសូមឲ្យការសម្រេចចិត្តនេះពឹងផ្អែកទៅលើវិជ្ជបណ្ឌិតដែលធ្វើតាមលក្ខខណ្ឌរបស់បច្ចេកទេសរបស់គ្រូពេទ្យហ្នឹងហើយចាអរគុណចាចាអ្នកគ្រូចាចាហើយក៏សូមអរគុណចាអ្នកគ្រូតែងតែលើកយកនៅប្រធានបទល្អៗយកមកចែកជូនទៅដល់ពុកម៉ែបងប្អូនហើយសង្ឃឹមថាប្រធានបទនៅក្នុងសប្តាហ៍នេះក៏ជាសារសំខាន់មែនទែនជូនទៅដល់ពុកម៉ែបងប្អូនទាក់ទងជាមួយនឹងគេថាសុខភាពទូទៅឯនេះយើងអាចនិយាយបានថាសុខភាពទូទៅដែលទាក់ទងជាមួយនឹងការវះកាត់ផងដែរហើយដោយអ្នកគ្រូបានលើកឡើងអញ្ចឹងថាមានតែវិជ្ជបណ្ឌិតដែលគាត់មានជំនាញឯកទេសទេដែលគាត់អាចវាតម្លៃថាតើបងឬក៏ពុកម៉ែបងប្អូនអាចធ្វើការវះកាត់ដោយការចោះឬក៏វះកាត់ដោយការបើកនៅពោះរបស់យើងផងដែរចាហើយគឺថាពេលវេលារបស់យើងក៏បានខិតមកដល់ទីបញ្ចប់ហើយ